ញោមប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះតេជគុណព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពសក្ការៈឯកឧត្តមលោកវិទៀវអ្នកអញ្ញាលោកស្រីអរលោកដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះសូមគោរពចំពោះលោកលាយលោកតាលោកមីងមីងបងប្អូនជនរួមជាតិដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះជាទីគោរពនិងរលឹកពីខ្ញុំកណ្ដាលខ្ញុំឯកឧត្តមអគ្គរដ្ឋទូតផាន់ផាន់ស៊ីអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមិត្តចិនប្រចាំប្រជាណាចក្រកម្ពុជានិងប្រិយមិត្តចិនទាំងអស់ក៏ដូចជាសូមគោរពគារវកិច្ចផងដែរចំពោះប្រិយមិត្តថៃដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំពិតជាមានការរីករាយដល់ថ្ងៃនេះបានមកចូលរួមជាមួយឯកឧត្តមអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមិត្តចិនផានខ្វាន់ស៊ីចាត់សារជាថ្មីម្ដងទៀតដើម្បីសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវជាតិលេខ59ប្រវែង144គីឡូម៉ែត្រភ្ជាប់ពីផ្លូវជាតិលេខ5រហូតទៅដល់ខេត្តប៉ៃលិនរឿងនេះគឺជារឿងដ៏កម្រដែលបានកើតឡើងនៅក្នុងដំណាក់កាលនៃតំណែងតំណងរវាងកម្ពុជានិងចិននោះនៅត្រង់ថាពេលមុននោះអគ្គរដ្ឋទូតមុនបានមកបើកការដ្ឋាននិងអគ្គរដ្ឋទូតក្រោយមកសម្ពោធដើរប្រើប្រាស់ក៏ប៉ុន្តែឯកឧត្តមផាន់ខ្វាន់ស៊ីគឺជាអគ្គរដ្ឋទូតតែមួយគត់ដែលបានមកកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2011មកបើកការដ្ឋានឥឡូវនេះជាង2ឆ្នាំក្រោយគឺនៅថ្ងៃទី21ខែមិថុនាឆ្នាំ2013នេះយើងមករួមគ្នាដើម្បីសម្ពោធដាក់ប្រើប្រាស់តែម្ដងអញ្ចឹងទេចំណុចនេះគឺជាចំណុចដែលកប់បីត្រូវរອບបញ្ចូលបន្ថែមទៅក្នុងអ្វីដែលជាលទ្ធផលការងាររបស់អាយអាដាមអគ្គរដ្ឋទូតផាន់ខ្វាន់ស៊ីដែលឥឡូវនេះបានជាប់អាណត្តិលាទៅហើយក៏ប៉ុន្តែគឺថានៅមានភារកិច្ចជាបន្តនៅក្នុងនេះក៏ពាក់ព័ន្ធផងដែរជាមួយនឹងការចូលរួមចំណែកដើម្បីពង្រឹងនៅតំណាក់តំណងរវាងប្រទេសយើងទាំងពីរហើយថ្ងៃនេះយើងចាត់ទុកថានៅក្នុងពេលដែលយើងសម្ពោធដែរប្រើប្រាស់នៅផ្លូវជាតិលេខ59នេះក៏ជាចំណែកមួយនៃការប្រពៃខួបលើកទី55នៃតំណាក់តំណងរវាងប្រជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមិត្តចិនតាមរយៈអាយដាមអគ្គរដ្ឋទូតផាន់ខ្វាន់ស៊ីខ្ញុំសូមយកឱកាសនេះខ្ញុំបានខ្ញុំសូមយកឱកាសនេះដើម្បីផ្ញើជូនទៅរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិននិងប្រជាជនចិនជាបងប្អូនដល់ការអរគុណយ៉ាងជ្រាលជ្រៅដែលបានជួយឲ្យកម្ពុជានៅការអភិវឌ្ឍនៅទិសពាយព្យរបស់ខ្លួនក្នុងនោះបើយោងទៅលើប្រវត្តិសាវតានៃផ្លូវនេះយើងបានចុះហត្ថលេខានៅឆ្នាំ2009នៅក្នុងរយៈពេលនៃទស្សនកិច្ចរបស់អាយដាមស៊ីជីងពីងដែលពេលនោះគាត់ជាអនុប្រធាននាយកប្រដ័យឥឡូវនេះគាត់ជាប្រធាននាយកប្រដ័យនៃសាធារណរដ្ឋប្រជាមិត្តចិនអន្តរជាតិដែលយើងចុះហត្ថលេខាកាលពេលនោះគឺភាគច្រើនយកមកអភិវឌ្ឍនៅទិសពាយព្យរបស់កម្ពុជាដែលក្នុងនោះមានផ្លូវជាតិលេខ59នេះផងនិងផ្លូវលេខ 57B ផងបូកនឹងប្រព័ន្ធទរសាស្ត្រកំហត់នោះផងយ៉ាងទីអន្តរជាតិមកកញ្ចប់ដែលចុះហត្ថលេខានៅពេលនោះអនុញ្ញាតឲ្យយើងបានផ្សារភ្ជាប់ជាមួយនឹងការអភិវឌ្ឍនៅក្នុងតំបន់នេះអរគុណចំពោះការខិតខំទាំងអស់ដែលយើងបានប្រឹងប្រែងរួមគ្នាដើម្បីកសាងធ្វើឲ្យមិត្តភាពតំណាក់តំណងសហប្រតិបត្តិការរវាងកម្ពុជាចិនលើកកម្ពស់ពីកម្រិតមួយទៅកាន់កម្រិតមួយរហូតទៅដល់ការពង្រីកបានការបង្កើតបាននៅភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយខ្ញុំប្រកាសថាខ្ញុំសូមយកឱកាសនេះក៏សូមថ្លែងនូវការកោតសរសើរជាមួយនឹងការខិតខំអរគុណចំពោះការខិតខំចំពោះក្រុមហ៊ុនសាងសង់ក្រុមហ៊ុនសៀនហៃដែលបានធ្វើការសាងសង់នៅផ្លូវនេះដែលជាផ្លូវមួយដ៏សំខាន់សម្រាប់ប្រជាជាតិកម្ពុជា
hỡi có học quân chỉ mui nâng cầm hôn cầm bờ chơi cái tê quan chơi quản án đà ban thứ cả trút phần đất bờ chơi cái tê đôi ta đom ròn đầy cả xuống sát thân ác ca trang yên tắc bàn phu ra bài ca chun ông bị thi rui hỡi vẹt quan chỉ mui nâng lời nị bây giờ tây ta ca về giang mạch hỡi bạch chỉ bòn ác ca về giang mạch dương sang son sầm rắp cả praheran bất tiên đây sát tiền nào đó phải kiếm chân ở chiêm chất sáu tỷ liên đô la có vấn đề nhưng năng miên ở bờ cao phiền thiết là đam thiết chuẩn gặp rơi tài kết âm pi pa nhà hai đại cam bởi chiết trai bằng đam bay bật thêm từ lư ao an vật nơi phơi đi cứ chậm luôn đam bay liên đô la giá rất hàm rich bật thêm tiết đại nóng nóng gặp kết tăng bị buôn đa ai chơi chơi nhở vấn đề cứ chia sạch ra có những miền ca đó ra những cái phòng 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 cho mùi nâng đầy trí rồi bỏ một cái chuẩn hoặc chất bầy liên hay nâng ca bốc xe mạng mình hoặc mà liên cả lạc chìa màn toàn kết từ đó bánh hạ bút đa đầy trí trí đối với này mà kết tới xe mạng này dương trai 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 hoặc phổ mạng chỉ chiếc phải xe liên đồ la xã ra đàm bệnh đàm bệnh bằng cả lạng nâng sẵn thẳng tiếp lời mùi đi nhóm tôi cao na khi ông bắt chìm bên cà ri gì đấy hỏi bảo sân chơi dương sừng kết ấy lấy này đồng bon phía giọt chìm bị xe đã top cho bờ viên khai bầy sầm khăn khai bầy đồng bon phía giọt chìm bị xe đã top cho bờ viên khai bầy sầm khăn khai bản tin miền trí khai bản bón nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bầy bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp cho kia chìm bôi nâng phơi chìm nuôn bôn rồi bầy bôn nâng khai bầy lên ban pháp
วียมันชอบตรมปนังที่ขยมประกาศนาขยมปัจจิมันมาให้จะตาเลือกปีนี้ไงนะหายตาไงนี่อาไว้ได้จะการบังตกนู่เวียตัวตัวเจ็บลัดพอเจ็บแผลกาได้บอกโผล่จังไรไอ้นั่งขึ้นในนั่งในสับขมิ้นนาสกอลปัจจิชุนในปฏิยมเชยในเมลัยในพรมพรมพรกสเปิลลูนกมรีนเนปไปลินเชียงบองโอนเนะได้รู้ในกลายนั่งเทียตีไอ้เลยอันงานเอาชมประกาศนาชมบานในยี่รมลึกบันเทจอมพิอนุสาวรีย์ต่างนี้หายได้ยึบทราบชอบจะมวยนั่งมัดฉันดาบานคอนโทรลจะมวยนั่งก้าววิญญูดาบใบกำนันหรือก็แต่ตั้งจะมวยนั่งก้าวปลายคล้ายดับบอลอัตยตะสมอภูมิเอาคลายเตยชี้ดับบอลอัปปิวัตคลายปลายคลายสมอภูมิเอาคลายเตยจิตีพซาหายนั่งทั่วเอาสายบรรทัดปรุงแดนระเวียงกำบัญชีจะมวยบรรทัดจิตการเตยจิตสายปรุงแดนสั้นเดือบเพียบมืดเดือบเพียบนั่งสาปานบักสาปานบักกะนั่งก้าอัปปิวัตខ្ញុំបកណ្ណាខ្ញុំសូមនិយាយបន្តិចងាកបកក្រោយបន្តិចខ្ញុំបកណ្ណាខ្ញុំគួរតអរគុណប្រជាពលរដ្ឋនៅទូទាំងប្រទេសជាពិសេសកម្លាំងប្រដាប់អាវុធនៃអតតភិគីដែលជាមានចំនួនជាមួយគ្នាដែលបានយល់ស្របទៅនឹងនយោបាយឈ្នះឈ្នះរបស់ខ្ញុំបកណ្ណាខ្ញុំដែលអនុញ្ញាតឲ្យប្រទេសកម្ពុជាមួយដែលធ្លាប់តែបែងចែកទឹកដីត្រួតត្រាបាននិយាយពីមុនកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991ប្រទេសកម្ពុជាមួយមានតំបន់ទួលត្រា4ហើយបើនិយាយពីឆ្នាំ1993ដល់ឆ្នាំ1998ប្រទេសកម្ពុជាមួយមានតំបន់ទួលត្រា2ខ្មែរយើងអកុសលណាស់ក៏ប៉ុន្តែវាជាភពសំណាងមួយនោះនៅត្រង់ថាប្រជាពលរដ្ឋរបស់យើងគឺស្ម័គ្រចិត្តចូលរួមជាមួយគ្នាដើម្បីកសាងសន្តិភាពដោយគ្មានការបង្កប់បញ្ជាពីខាងក្រៅហើយគ្មានរបៀបវិរៈនយោបាយពីខាងក្រៅទេខ្ញុំកណាខ្ញុំពិតជាមានមោទនភាពជាមួយអតីតកម្លាំងប្រដាប់អាវុធដែលនៅក្នុងឯកសណ្ឋានខុសៗគ្នាហើយឥឡូវនេះបានមកជួបជុំគ្នានៅជាមួយគ្នាបងប្អូននៅចាំទីបើយើងនិយាយពីតំបន់មេឡៃកុំថាទៅដល់ទៅមេឡៃត្រឹមតែយើងឆ្លងកាត់ផ្លូវជាតិលេខ5នេះខ្ញុំកណាខ្ញុំនៅចាំបានអនុសាវរីយ៍ពាក់ព័ន្ធនៃការធ្វើដំណើររបស់ខ្ញុំកណាខ្ញុំចេញពីសរីសុភ័ណ្ឌទៅកាន់ប៉ោយប៉ែតឆ្នាំ1989ទៅជាមួយអាដាមទៀបបាញ់ហើយឆ្លងកាត់ទៅអរញ្ញប្រទេសពេលនោះប្រវិតវងសវណ្ណដែលជាអតីតរដ្ឋមន្ត្រីការពារជាតិថៃទៅនឹងពាក់សាក់5ទេមកទទួលខ្ញុំនៅនឹងអរិញណែលេនឋាននៅត្រើយមកខាងនៅនឹងអរិញណែស្ពានអូជើស្ពានអូជើសងខាងផ្លូវជាតិលេខ5សិតតែប្រៃតែងទាំងអស់អត់មានដូចឥឡូវដីឡើងថ្លៃឬឥឡូវកាលនោះចង់ឲ្យពីណាក៏យកដែរហើយសុខភាពអា450គៀបពីខាងនេះពីមេឡៃណាហើយណាសុខភាពអាគៀបពីមេឡៃហួយហើយណាគឺថាខាងរណសេរបស់ប្រជាពលរដ្ឋខ្មែរនៅម្ខាងបូកជាមួយនឹងអា519របស់តាស៊ូគៀបពីម្ខាងទៀតអញ្ចឹងទេខ្ញុំកណាខ្ញុំធ្វើដំណើរតាមឡានកំងការនឹងគឺថាវាជាប់ភងជាប់អីបងធ្វើតាំងធ្វើតំណើតាំងពីព្រឹករហូតទៅដល់ថ្ងៃអាសៀលបានទៅដល់ឯម៉ោងប្រហែល9ហើយបានចេញប៉ុន្តែទៅឆ្លងទួលដែរណាម៉ោងជាប់2ហើយបានឆ្លងទៅអរញ្ញប្រទេសប្រវិតវងសវណ្ណពេលនោះបានគាត់ចេះនិយាយគាត់ថាឃើញតមុខលោកហ៊ុនសែនគាត់ពិតជាមនុស្សមានបារមីតែគាត់និយាយទេព្រោះគាត់មនុស្សមានជំនឿគាត់ថាឃើញតមុខគាត់និយាយប្រាប់ទៀតបាញ់ថាមើលឃើញតមុខដឹងថាជាមនុស្សដែលមានបារមី
บ้านไม่เหม็นบ้านนั้นด่าไงเก็บบ้านก็งอติดบ่ไปโคถึงไม่งอกหายบ้านตะดาอะไรประเทศล้างยนต์ห้องล้างกระทำเพื่อกระจะจะวุ้ยนั่งรำสนัยพัดหัวย้ายประต่อเตยดาบางก็จูบในชัดชัยชุนวันนั่งชาวฤทธิ์ยงชายุทธ์ยังได้สถานเวียนนี่กรมท่าลายตะดาดำหน้าเก่าน้องส่งใบแต่มนชนำการสะประมุ่ยมนเปื้อได้เมลัยไปลินกับเรียงพรุ่มปรึกสะเปรุ่นเธอสมาร้อนกันตาประชาชนในแคดบ่อนที่เมียนชีหรือว่ายืนนี่บ้านแต่ตัวจะไกลสักทีมันท่านในคางเพื่อที่นาทีอาจเมียนจะไกลสักทีในดับบ้านดับบ่อยืนในขณะนี้เนี่ยในดับบ้านใบคางนี่ชาวบ้านจะปื้อประเทศจะมุ่ยในการประยุทธ์ในการล้างเตยแต่รถกิ๊กลุ่นตัวใบในคางรัฐบาลหรือในขาหน้าก็ได้เนี่ยในตำบลข้างประวัลก็เตยแต่รถลุ่นจะในจิกาเนี่ยในข้างสไลน์เตะข้างไปเลนไหนก็เตยแต่รถลุ่นปนแต่จับตังปีกาทเวสมาฮารานกันตามระยะกาประดิกลุ่นเลือกดับโบงในที่นี้น้อยกำลังกองปวลตีฮะบุญรอยหาเราบอสกเพียบในเมลัยนั่งบุญรอยดาวพรำเราบออีเชียนในไปลินหายประกาศล้างในสถานเพียบในการเทือสมารองนากรรมในครองดับบอนนี่เนื้อชนำการสับปมมุ้ยบอนต่อปีทัวสมารองนากรรมในกำลังเราบอแก่พวงในดับบอนออร่าในไอ้กระพงสื่อขยมประกาศนาขยมบานเพื่อดำนาบอกตัวรูปเพียบในราซาตุกตะดาลทีโจลเตไปลินโจลเตสำโลดโจลเตกับเรียงพนมปรึกนั่งโจลมอมาไล่นี่ดาวใบทเวสมารานกรรมหาเปนู่ชอกย่อกะในขนมปีดาวทเวสมารานกรรมนู่จับประดามวิสัยสับคาไปบ้านในขนมยุทธเนียกะในกาจักจุงงือจักวะสังบำบัดจุงงือคนกรนสวดได้จึงยืมบ้านเพื่อตู้แต่งระบอนด้านสมารณกรรมหายเปลี่ยนประตอบเตยยืมบัตรต่อการคัดข้อมดาบใบเชียนเตยระโลกเว้ยดาบใบเพื่อสมารณกรรมปีชนำเกิดสับผมไว้ดอยชนำเกิดสับผมใบระยะเปย์เชียงปีชนำได้ยืมบ้านเปล่าเปล่าในโยบายชนะนี่หายสำไรเชียสถาโปในกาไอ้กับเพียบตึกได้จีนเลือกดับบงในขนมประวัติศาสตร์บางในเย่มันในเย่ปีรอบสัตว์ประวัติเต้ก่อนในเย่ปีรอบตัวสวัสดิ์ได้ยังเต้ขยมประกาศนะขยมออกคนนะเฉียวมวยนักอัตตะกำลังประวัติได้ในเพียกีขอกนี่ก่อนโดยชื่อประชีพรอดได้บานคอมโทรจับพวกในนโยบายชนะชนะนี่หายนโยบายชนะชนะนี่กูบ้าเป็นเน็ตมือเตยเวียอัดคืนใส่ท่าเวียดงของวุ่นดีปนท้ายเวียเชี่ยปัญหาถมนะมือเตยได้จะกระไรใครซอกปนท้ายที่จอมบอดกึ้งเวียคลายเตยจะเรื่องได้ปฏิเนื้อเลือดปุ๊บลูกมวยจุ่มนุ้นมันตอนรกกาบังชอบสังเครียมบานที่นายเมียนสังเครียมตามพนักนายปฏิคลาขนมดอกบอลดอกบอลยืนนึงปฏิมาจำนวนสังเครียมเจตริพ่อปัตย์สำนักกรรมวิญญาณสังเครียมวันนี้ที่เวียบ้านเป็นจอบเวียบ้านเป็นจอบใบจำนวนนู้ตีมวยแต่เดียวสวัสดิ์ตะเพียบแต่งเปลือยกายในอายุชีวิตสำนักมองโผล่ในปลายครุ่นตีปีแต่เดียวอาชีพนักมกรมอเอามองโผล่ในปลายครุ่นมาบัดเธอตีเอ็ดเอาเธอตีเอ็ดวิ่งตื้นเธอใส่เธอน้องวิ่งเตยตีใบแต่ตัวสกอลกรรมสัตว์ตรอมสมบัติแกงอาจารย์นาทรอบนังจารย์นาทรอบยังเมาไม่เนี่ยเนี่ยกูประมาณเนี่ยกัตถากรกูสมารณกรรมอ่ะ
Gai cho nó nóng cho nó dương thơ cụ bằng yên cho nó nóng thơ cụ bằng yên tiết tử. Vì to khỏi. À lời nó trong trang xua tên y chiên cái đây trang xua tên sọc phiếp cái. Ta xây để trong sàn ở nhà nâng việc bàn. Việc cũng có nè. Mình mến tấm tế sàn ở nhà bàn đã bây đi. À lời nó ở quay để trong ăn bàn sàn ở nhà cả vì muốn. Bàn lưu. Chia bị xe ở lúc miền play cửa xu tạm năng thật không? Gà lông kêu bà bàn sàn ở nhà, còn bọn tay viết thật là không có khăn để vô bài chiếc. Trong gà ra kêu bàn bà ca hơi, tha kêu gà ra kêu gọt chưa tê. Bà con tại thua xa mà ra nà cam chiếc này vô bài năng rõ tả bà viết ác cục con tê. Trời thua xa mà ra nà cam chiếc rút bà bọn. Chiếc rút bà bọn. Chẳng thế, bọn bốn bà chiếc bà rõ tả bà chiếc. Và chỉ chết dương tạo mô mơ ở khơi thả. Vì chứ bà nhà hát thông ná. Bà bà tê mùi kia sao được việc cùng trăm bách để dây tạo đó bà nhà hát ca áp được bọn. Hát để dây bàn tí. Hát để dây bàn tí. Nhóm bà ca nạc nhóm chốt choam đòi chiêm nâng tức này thôi. Tí trong bà phót. Nhóm bà ca nạc nhóm vô cho bác thả. Sẵn kriêm mạnh mên chi chứ mơ tạo mùi cút đào mây đó sẵn bà nhà tí. Bọn tay bà nhà hát này vô bài vinh tí. Tớp chỉ cả đọc rai bất bỏ gọt mùi. Đối chứ này hơi. Bạn chưa có nông vây trâm từ chương xam dập chăm không ngờ nạc. Bạn chấp râm rùi bà râm cùng rực. Mần toàn đo xam dập chăm phong. Bạn dây ai bất tư. Pro khi ông ngờ nạc. Bạn vừa đồng nạc cắt đồ rốt. Và cô ná. Bà bày đá xâm nách ra nó rõm xe nụ. Cứ tăng vì khi ông ngờ nạc. Nơi thư chìa rõn mà đây cao bỏ tí. Nơi khi nông. Muốn bê đại khi ông bà gà nạc khi ông thơ chiên ở vô rõm rầy nó. Đã bày rốt lâu đó sai. Tạm lâu này vô bà. Dân. Cá giốc sẵn kriêm. Đã bày bà chọc sẵn kriêm màn ai tự rùi ti. Hồi chiếc bật xe. Căn tay màn ai tự rùi lên sẵn kriêm chlô. Dương cháu chìa bà nhà hà mùi. Chia sẵn nua mùi để cho thả. Bà màn ai. Mình sẵn ra chốt chí khăn ông ca ăn ở vọt. Để vô bà chè nhé. Đòi bà đám cùng nít nâng đất nôm ăn ở vọt toàn bì nè vô rằn rầy hôn giải. Đã thả lời nâng đòi đầy chô xe này. Hai nâng khuyên ca con trò bì xâm nạ. Cầm lăng. Đại thlop tệ cho băng kia. Nâng bì xâm nạ bà dư bà rát. Tà mau ni, bê ni. Bà chi chôn ca bà chi. Miên xa để viếp hai nâng. Bao bà tế đọc bà ni át tàn miên xa để viếp. Đảm văn nơi tam prung đàn cảm bởi dịp thay ớt tôn miên sàn được việc tế. Vì chứ bán á. Màn mên kron tay nẹ đè rộng bùa bì ca nơi kron đảm bán này tế. Tỷ hiên đè dọc mà bì chứ bán phi đảm bán xinh xinh chứ bác chỉ rộng bùa sạp. Hai nẹ đè nơi cả kron nó có tư tay prao thuân thiên giang sang đảm bây mọc chứ bán khám ai nàng khám ai kìa ai. Dân đi màn ai tự rùi tế. Dân. Chắp đám phí xoắn để biếp nâng ca bằng rộp chiếc đó bỏ dương. Bạn chỉ dương trời chắp đám. Dương miết ở các bích tèm rộng. Đã bây nâng ca áp bì vọt. Chẳng thế ca áp bì vọt này. Vì bạn khơi nâng phê thơi. Nơi ngày này. Xoắn để biếp nâng ca áp bì vọt. Vì tư cho mỗi kia nội anh. Bảo quyên xoắn để biếp tế. Màn ai chắp áp bì vọt bàn tế. Thơ spiên bà đánh spiên. Thơ play, play, play. Thơ xả lá, đốt chê xả lá. Thơ vọt, khôi vọt. À nâng sẵn kriêm về hình chẩn. Phân tệ. Ây lấy ní, phải chia vô rắc. Đại màu cho chê, đại màu nơi tư ní. Tiếng nẹ, đại nơi phi chẳng ngái. Đại màu tlo bạc phò sẵn kriêm. Tiếng nẹ, đại tlo bạc phò sẵn kriêm. Tiếng màu phô nơi mê lây. Rư con nơi phải đi mê chê ní. Bàn tlo bàn phô rô chết cao phi sẵn mây sẵn kriêm. Tại là bạn nâng cổ phong tổ tuôn phó nơi khăn ông xả máy xanh tỉ phiếp. Cứ bạn sẽ gây thầm miên tầng xanh tỉ phiếp, miên tầng ca áp bì vọt. Khăn ông nâng ta lục dê lục ta lục ông miên bình thlọp đẹp bàn khơi plâu chạc ở dù. Tế nơi khăn ông đã bọn đi. Tăng cổng tha tập nâng phẩm an chân em. Tăng bì co cao tức đầy máu đẹp khơi plâu chạc ở dù mặc xe tam nâng đó bê. Vì mặt đại miên
ឥឡូវលោកយាយលោកតាពីដើមធ្វើដំណើរដល់លម្បាក់អាដាមត្រាស់នេះទឹកក៏ដោយអាដាមផាន់គាត់ស៊ីបានលើកឡើងពីដើមធ្វើដំណើរវាពិបាកណាស់ចាប់ពីផ្លូវតែផ្លូវផ្លាជើងណាបើចំណាត់ដើមទៀតនោះផ្លូវតម៉ៃប៉ុន្តែឥឡូវទៅផ្លូវជាតិនេះមិនហ្នឹងខ្ញុំច្រឡំស្មានដល់ផ្លូវជាតិលេខ5ចំណងខ្ញុំចេះតែនឹកចេះចុះមិនបានមកមិនទៅទៅធ្វើតាមអាផ្លូវអីហ59ដងទៅមកធ្វើតាមផ្លូវលេខ5ឲ្យបិទផ្លូវព្រោះចេះមិនហ្នឹងមកអ្នកដែលធ្វើតំណើមកនៅក្រោយហ៎ព្រោះរសារអីយើងគិតទៅប៉ុណ្ណេះលោកយេរូតាកាលពីដើមយើងមកដើរពីចង្អាយដើរមកតែឥឡូវនេះមកដល់ជីឡានមកដល់ជីម៉ូតូមកដល់ជីកោយួនទៅវិញសុំប្រយ័ត្នអាកោយួនណាអាកោយួនចឹងទេដល់អាកោយួនហើយនឹងម៉ូតូឡានវាចតថ្ងៃពេកអ្នកដែលមកក្រោយគេទៅចតឡាននៅក្រោយនាំគ្នាដើរចឹងមិញនឹងមនុស្សទៅសល់រាប់រយអ្នកនៅក្រៅមិនដឹងថាចូលអស់ហើយនៅចូលអស់ហើយនៅចឹងខ្ញុំស្មានព្រោះចេះខ្ញុំអាឡែងទៅបោកលេខខ្ញុំយកផែនទីខ្ញុំមកយកមកបោកលេខមើលនេះបោកលេខ103បោក176បោកនឹង144ចេញ323ដើម្បីមើលអាផ្លូវនេះក៏មានផែនទីផ្លូវរបស់ខ្ញុំដែរទុនចន្ទលមានមួយច្បាប់ខ្ញុំមានមួយច្បាប់ប៉ុន្តែអានេះគឺថាខ្ញុំអត់តន់យកអាថ្មីដាក់ទេព្រោះអានឹងវានៅជាប់ក្នុងកតាខ្ញុំរហូតព្រោះឲ្យមើលអាឡៃតម្រងផ្លូវស្អីស្អីនេះដល់ងើបឡើងវាចេញអីក៏មើលទៅខាងក្រោមឃើញថាពីត្រឹមសៀមរាបរហូតមកគឺថាសាបព្រោះរឿងបាទច្រើនណាស់ទៅហើយហើយទឹកក៏នៅពេញបលាយដែរតែខិតខំរក្សាទឹកព្រោះអាចនឹងមានកូនរដូវប្រាំងតូចមួយនៅក្នុងខែ7ហ្នឹងតែបងខែ7ដល់ទៅងើបមែនតើមកដល់ឃើញប្រជាជនគាត់ដើរខ្ញុំថាចុះចុះមិនក៏មិនទៅធ្វើលើអាផ្លូវហ្នឹងមកធ្វើលើផ្លូវលេខ5ស្មានណានេះផ្លូវលេខ5ព្រោះវាល្អពេកវាល្អពេកអានេះទៅតឹងប្រមាណបងទឹកទៅតឹងយើង12ម៉ែត្រ10 11ម៉ែត្រទៅតឹងសរុបក៏12ម៉ែត្រ12ម៉ែត្រចាក់ទៅស៊ូ10ម៉ែត្រ10ម៉ែត្រវាធំជាងអាផ្លូវជាតិជាន់ដើមណាផ្លូវជាតិជាន់ដើមរបស់យើង7ម៉ែត្រអើឥឡូវអានេះពិតមែនទៅវាជាផ្លូវ2លេខក៏ប៉ុន្តែវាប៉ុណ្ណាមួយលេខដែរវាប៉ុណ្ណាមួយលេខដែរអាមួយលេខរបស់យើងអាលេខ7អាលេខ8អាលេខ5លេខ6អីវាប៉ុណ្ណឹងដែរវាប៉ុណ្ណតែគ្នាអាលេខវាលេខអា2លេខវានៅវាប៉ុណ្ណាមួយលេខអញ្ចឹងដល់វាធំពេកអញ្ចឹងចុះមកចុះតាណាវិញស្មានតែម្ដុំកូនតម៉ៃវាច្រឡំផ្លូវវាវែងផ្លូវខ្លួនឯងដល់ងាកទៅគឺថាប៉ោយប៉ែតនៅនោះវិញចកលោមេឡៃនៅណារហូតប៉ោយប៉ែតនៅណាអញ្ចឹងអានឹងចំណុចនេះតើប្រជាពលរដ្ឋយើងធ្លាប់បានឃើញទេអារបស់ហ្នឹងផ្លូវហ្នឹងហើយចំណុចនេះអំបែជានៅតំបន់ហ្នឹងឯងពីដើមដែលឃើញហើយហ្នឹងកាលពីដើមធ្លាប់ធ្វើតំណើលើផ្លូវតដែលហ្នឹងឧបមាថាពីផ្លូវជាតិលេខ5ទៅដល់ប៉ៃលិនធ្វើតំណើមួយថ្ងៃឬមួយថ្ងៃម្ដងទេអត់ដល់ទេត្រូវដេកផ្លូវតែឥឡូវត្រឹមតែប្រហែល3ម៉ោងពីដើម3ថ្ងៃ3ថ្ងៃហើយចុះឥឡូវប្រហែលទៅ3ម៉ោងពី3ថ្ងៃមកនៅ3ម៉ោងអញ្ចឹងទេចំណុចនេះហើយដែលខ្ញុំប្រកាសណាខ្ញុំបាននិយាយហើយនិយាយទៀតពេលធ្វើដំណើរម្ដងរាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិនដាក់លុយជូនកប៉ៅលោកយាយលោកតាឬក៏អ្នកធ្វើដំណើរម្ដងដាក់លុយហើយកាត់បន្ថយពេលវេលាចុះពីដើម3ថ្ងៃនៃផ្លូវ
មិនដីផ្លូវឥឡូវហ្នឹងមកនៅទៅ3ម៉ោងវាមិនចំណេញពេលចំណេញអស់អើអស់ចឹងដល់3ថ្ងៃច្រើនធ្លាប់ទៅតាថាអស់100,000រៀលឥឡូវនៅសល់តែត្រឹមតែ3-40,000រៀលអញ្ចឹងទេធ្វើតាម្ដងរាជរដ្ឋាភិបាលប្រគល់ប្រាក់ឲ្យម្ដងអញ្ចឹងទេបើគិតបោកសងទៅណាគឺប្រជាពលរដ្ឋទទួលយកចំណូលពីរដ្ឋដាក់ឲ្យនេះអញ្ចឹងទេបានចាក់ខោវិស័យនេះខ្ញុំប្រកាសណាខ្ញុំអត់បោះបង់ចោលទេគណៈបកប្រជាជនអត់បោះបង់ចោលទេនៅអ្វីដែលជាគោលដៅដែលខ្លួនបានប្រកាសចេញតាំងពី26ឆ្នាំមុនគឺនៅឆ្នាំ1987ដោយយកអធិភាព4យ៉ាងដើម្បីជំរុញការអភិវឌ្ឍគឺទឹកផ្លូវភ្លើងនិងមនុស្សអញ្ចឹងទេការកសាងអា4នេះគឺជាមូលដ្ឋានធំណាស់បើអត់អា4នឹងទេគឺពិបាកហើយត្រូវមានទឹកដើម្បីការទទួលទានការប្រើប្រាស់របស់ប្រជាពលរដ្ឋផងនិងដោះស្រាយទឹកដើម្បីនិងជាប្រព័ន្ធសាធារណៈក្នុងវិស័យកសិកម្មផងអញ្ចឹងទេមិត្តចិនបានជួយយើងលើបញ្ហាហ្នឹងក៏នៅក្នុងខេត្តបាត់ដំបងហ្នឹងគឺថាមិនតិចទេអាកង្ហតទី1អាស្អីនេះហ្នឹងអាវៃកោអវៃអីកំពុងតែធ្វើត្រូវការទៀតអាយដាមត្រូវការលុយទៀតត្រូវការលុយទៀតអញ្ចឹងត្រូវដោះស្រាយទឹកទាំងទឹកស្អាតសម្រាប់ប្រជាជនប្រើប្រាស់និងទាំងទឹកសម្រាប់វិស័យកសិកម្មទី1ទឹកទី2ផ្លូវត្រូវធ្វើបន្តត្រូវធ្វើបន្តបើគ្មានផ្លូវទេទុកឲ្យប្រជាពលរដ្ឋធ្វើដំណើរពីនេះទៅបៃលិន3ថ្ងៃដោយពីមុនមិនបានត្រូវតែខិតខំបន្តធ្វើផ្លូវអញ្ចឹងទេអាដាមផានគាត់សៀអត់តន់ជាប់ទេគាត់តែនៅទីនេះឆ្នាំ2014ខាងមុខនឹងដាក់ជូនអាដាមនៅអាផ្លូវ58ផ្លូវ58ទៅខាងត្បូងកណ្ដោះវិញខាងត្បូងឥឡូវផ្លូវ56កំពុងធ្វើហើយដើម្បីតភ្ជាប់ទៅក្រុងសំរោងប៉ុន្តែត្រូវការលុយចិនដើម្បីធ្វើផ្លូវ58តាមព្រំដែននេះតភ្ជាប់ទៅអូស្មាច130ប្រហែលគីឡូជិត140គីឡូហើយនៅមានទៀតផ្នែកខាងក្រោមនេះត្រូវភ្ជាប់ពីម្ដុំត្រែងកាត់ទៅសំឡូតចេញទៅច្រក400សំលុយទៀតបន្ទាប់ពីអាផ្លូវលេខ55ផ្លូវ55ពីពោធិ៍សាត់ទៅថ្មដាដាក់បានដាក់ចូលសំលុយទៀតអត់តន់គ្រប់ទេអត់តន់គ្រប់ទេអញ្ចឹងបានជាតម្រូវការរបស់យើងយើងអត់មានទឹកខ្ចីលុយបោះទេមកយកមកបើកព្រះខែទេគេមិនឲ្យខ្ចីទេអញ្ចឹងទេទៅដោះស្រាយតទៅទៀតលើបញ្ហាទឹកផ្លូវភ្លើងទឹកខ្ញុំរាខ្ញុំនិយាយមិនប្រព័ន្ធស្រោចស្រពត្រូវតែមានដើម្បីជំរុញឲ្យប្រជាពលរដ្ឋរបស់យើងមានទឹកប្រើប្រាស់គ្រប់គ្រាន់ក្នុងការធ្វើដំណាំកសិកម្មធ្លាប់ធ្វើម្ដងឲ្យទៅធ្វើ2ដងឬធ្វើ3ដងដោះស្រាយទឹកតទៅទៀតផ្លូវត្រដោះហេដ្ឋារចនាសម្ព័ន្ធចាំបាច់នេះទាំងផ្លូវទាំងកំពង់ផែទាំងផ្លូវទាំងស្ពានទាំងកំពង់ផែទាំងអាកាសយានដ្ឋានត្រូវមានការអភិវឌ្ឍឯភ្លើងគឺការផលិតអគ្គិសនីនេះឯងដែលយើងវិនិយោគយ៉ាងច្រើនដូចមកហើយតាមរយៈក្រុមហ៊ុនរបស់ចិនមកធ្វើវារីអគ្គិសនីនិងក្រុមហ៊ុនមួយចំនួនទៀតហើយក៏អរគុណផងដែរចំពោះបរិយាជនអាចថៃដែលបានលក់អគ្គិសនីឲ្យកម្ពុជារុញទៅប្រើប្រាស់នៅខេត្តបាត់ដំបងរុញទៅប្រើប្រាស់នៅឯសៀមរាបឯធនធានមនុស្សសម្អាតតនៈអគ្គិសនីនេះឥឡូវនេះប្រហែលជានៅតាមព្រំដែនខេត្តដែលមានសំណាងគឺថាអ្នកតាមព្រំដែននឹងសម្បូរអគ្គិសនីប្រើឲ្យយកពីថៃមកមិនទេឥឡូវប្រហែលទៅដល់ប្រើប្រាស់អគ្គិសនីតភ្ជាប់នេះខាងប្រទេសមានជ័យប្រហែល
អត់ទេចំនួនអ្នកប្រើប្រាស់អាកិសនីណាចូលបើអ្នកទេមានជ័យចូល 90% នៃអ្នកដែលបានប្រើប្រាស់អាកិសនីហើយបាត់ដបងប្រហែលហើយបណ្ដាស្រុកដែលនៅជាប់ព្រំដែនហ្នឹងប្រហែលប៉ុណ្ណឹងគេប្រើអាកិសនីតបជាប់ដែរបាទបើទាំងអស់អើបៃលិនប្រហែលបើទាំងអស់អញ្ចឹងទេអាសម័យដុតច្រឡោះលោកយាយលោកតាខ្វៃខ្វៃឥឡូវវាអត់ស្គាល់ច្រឡោះទេជាពិសេសកូនកូនសិស្សកូនសិស្សវាអត់ស្គាល់ច្រឡោះទេព្រោះវាកើតឡើងសម័យក្រោយក្រោយផ្លោងនេះពួកយុវជននេះប៉ុន្តែក្មួយក្មួយកូនកូនអាចជួបជាមួយនឹងព្រឹត្តិការណ៍ដុតប្រេងកាតប៉ុន្តែឥឡូវខ្លះកើតអត់តាន់អាសម័យដុតប្រេងកាតទៀតវាដល់សម័យធុងអាគុយឥឡូវនេះវាបាត់ធុងអាគុយវាចេញអាសម័យអាកិសរីតដល់ទេណាអញ្ចឹងទេតើវាចាប់ប្រាំពីអីវាចាប់ប្រាំពីមានសន្តិភាពសិនបានវាមានការអភិវឌ្ឍយើងខ្ញុំមិនដាខ្ញុំបាននិយាយហើយទឹកផ្លូវផ្លើងឥឡូវនិយាយពីមនុស្សតកតងនឹងកតាតកតងនឹងរឿងបញ្ហាការអប់រំនេះដែលយើងបាននឹងកំពុងធ្វើសាលានៅគ្រប់ទីកន្លែងហ្នឹងឯងបើអត់មានទូនទាមនុស្សទេមិនអាចធ្វើអីបានទេថ្ងៃក្រោយនៅពេលដែលយើងមានការប្រោបប្រដាលនៅគ្រប់ទីកន្លែងអាចនឹងមានតម្រូវការនិស្សិតដែលចូលមកវិញវោះវិញដីធ្លីអាចនឹងត្រូវការតិចទៀតដោយសារតែអ្នកខេត្តប្រទេសមានជ័យគេអាចមានយុវជនគេស្រាប់ប្រោបប្រដាលឲ្យទៅវោះដីវោះដីបណ្ដៃជួនកាលគេអាចប្រវល់ដែរនិស្សិតនៅបាត់ដំបងចូលមកវោះប្រទេសមានជ័យនិស្សិតនៅប្រទេសមានជ័យទៅវោះនៅបាត់ដំបងវិញព្រោះដើម្បីកុំឲ្យគេថាសុំកលុំរវាងកូនចៅគ្នាឯងវោះឲ្យបានតែអបវាយបានខាងធំណាវាមានករណីដែលជួនកាលអាចចុកដែរអញ្ចឹងទេការបណ្ដុះបណ្ដាលធនធានមនុស្សយើងបានខិតខំណាស់ដើម្បីរុញសាលារៀនឲ្យតកៀកជាមួយប្រជាពលរដ្ឋឥឡូវមកកន្លែងខ្ញុំកណាទៅតាក៏គេសុំសាលាដែរមិនអត់ទេគេសុំសាលាអាហ្នឹងទៅសុំបានព្រោះចេះធ្លាប់តែសុំបានហើយចេះតែសុំទៅហើយព្រោះតែសុំអ្នកដទៃសុំអត់បានសុំហ៊ុនសែនសុំបានសុំមន្ត្រីគណៈបកប្រជាជនសុំបានអញ្ចឹងទេខ្ញុំបកណាខ្ញុំសុំលើកឡើងអំពីបញ្ហាហ្នឹងពាក់ព័ន្ធជាមួយនឹងកត្តាសន្តិភាពតើយើងមានការអភិវឌ្ឍប៉ុន្តែមិនត្រូវភ្លេចចំណងតាក់ទងរបស់វាទេមានសន្តិភាពទើបមានការអភិវឌ្ឍមានការអភិវឌ្ឍទៅប្រសាទុកនៅសន្តិភាពបានតែគិតអកតាទាំងពីរហ្នឹងវាជួបគ្នាលះប៉ុន្តែចំណុចមួយដែលបំរើឲ្យគោលដៅនៃយុទ្ធសាស្ត្រដែលខ្ញុំកណារខ្ញុំតែងតែដាក់ចេញវាជាក្របខណ្ឌគោលនយោបាយរបស់គណៈបកប្រជាជនផងនិងវាជាក្របខណ្ឌនៃនយោបាយយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលតាំងពីនៅចំណន់ត្រីកោណនោះកំណើនសេដ្ឋកិច្ចខ្ពស់និងការបែងចែកផ្លែផ្កានៃកំណើនសេដ្ឋកិច្ចប្រកបដោយសមធម៌រឿងនេះឯកឧត្តមផានគាត់ស៊ីការប្រើប្រាស់ទុនដែលបានមកពីធនវិការជាតិក្រៃឬបានមកពីហេរញ្ញវិទ្យាទៅក្រៅមកពីក្រៅប្រទេសក្រៃយកមកធ្វើហេតារចនាសម្ព័ន្ធគឺសមធម៌បំផុតហើយសមធម៌បំផុតហើយมันមិនបានទៅអ្នកមានហើយក៏មិនបានត្រឹមតែទីក្រុងទេលើការជាក់ស្ដែងផ្លូវមួយខ្សែនេះគឺបានភ្ជាប់ជនបទជាមួយនឹងទីក្រុងនេះហើយតែហៅថាបែងចែកផ្លែផ្កានៃកំណើនសេដ្ឋកិច្ចប្រកបដោយសមធម៌យើងយកប្រាក់មកវិនិយោគលើផ្លូវលើបលាយទឹកលើអគិសនីលើវិស័យអប់រំវាសមត្ថធនណា
วิสัยดอกตีเด็ดโดยเชื่อวิสัยสกขาไปบ้าวิสัยใส่ใส่ยังยกอันนั้นยังเตะกลมเลียดตีกรงนั่งชวนอบอดเวียกัดมาถอยตามอะไรเยอะพลอยเฮซูลอะไรนี่กัดมาถอยบ้านกันแต่จะร้อนเฮ้ยปอบป้อนซอกซ้ายบ้านรุ่นมาดอนชวนอบอดเบอร์กรีเนี่ยตีกรงมือตูตัวบ้านเนี่ยชวนอบอดมือตูตัวบ้านเนี่ยตีกรงสำหรับปัจจุบันเนี่ยจนบาดสาบจุดโดยครีทสายมองเปลี่ยนจุดโดยครีทต่างกลายคลาโดยจะคุมนาเขียมเตยมวยเหมือนคุมมีก่อนจะภูมิมวยภูมิตะลุงกระโดดเกเมนอาตู่ตัวแสกาบเกเมนแสกาบจังเตยในพรมเป็นสายอย่าไว้ในเบอร์โดยครีทสลาเรียนโกนเนี่ยตีกรงเรียนปะทอมปะมวยชนามโจลปะทอมโกนเนี่ยจนตะวัดก็เมียนลาดเว็บโจลปะทอมโดยครีแจกคอคอโคโคปั้นตะครีหรืออานังไฮไทยนังไฮจิกากัดปะทอยกลมเลียดเราเวียงตีกรงจนตะวัดเราเวียงเมียนกรอยื่นมันไอกัดปะทอยกลมเลียดเราเวียงตรอมสมัดมาที่ปั่นไตห้อยบ่พอกัดปะทอยกลมเลียดเลือบไรกล้าปีเสกัดปะทอยกลมเลียดเลือบปัญญากูกว่าตามระยะในการจมรุ่นอาภิวัตเลิวิสัยอบรมการปรับราทุนเทียมรุกโกนเนติกรงใจปัญหาโกนเนจนบอดใจปัญหาบาร์เนอร์ประเทศเมียนจีนี่สกอร์วิเชียร์ไลเมียนจีได้แอร์ดามไกกับยานในรูปเทวานรังสรรค์บ่องกอลและคณะเงยสรู้กันในชาติสำหรับปฏิชุนหายในแคดบาร์ดบองแอร์ดามสอกเข่งบานกอสร้างในรูปเยกอสร้างสกอร์วิเชียร์ไลในบาร์ดบองจังเต้ไปกัดปะทอยกาไปบนแต่รองเรียนในพนมเปิงอะไรบาดใจพนมเปิงเรียนดำปัดบองเรียนในประเทศเรียนใจเรียนในเสียมีบก็หน้ามหาวิทยาลัยด้วยกันนี่หน้ามหาวิทยาลัยด้วยกันนี่จังเต้เขียนประกาศนับจำปัจจัยเมนโมตนาเพียบจมุ่ยในการริรุ่นล้อในปัญหาต่างหลายระบายเยอะหายเรื่องต่างอ้อในเวียนหนึ่งตราบ่อนต่อตามวิทยาการตามยุทธศาสตร์รักษาสันติภาพกาปีนั่งรักษาสันติภาพสถิติภาพนโยบายดาบใบอภิวัตเศรษฐกิจสองกลุ่มกัดบัตรไทยเพียบไกลกลับขมิ้นกาอภิวัตนามวยได้จับรามปีอาสถิติภาพหรือสังเครียมดีตราอุตแต่คัดข้อมรักษาสันติภาพสถิติภาพนโยบายได้ยื่นโรคบ้านแตงระบาดหายตามระยะสั้นเดียบนั่งสถิติเดียบนโยบายนี่พอดอลออกกะดอลออกแบบพอดหายสำหรับกะอภิวัตเศรษฐกิจสังคมดาบใบกัดปะทอยเพียบไกลเก่านี่คือจิตยุทธศาสตร์จิตยุทธศาสตร์กระบาดยืนยันเด็กในเปรคำมกนี่ยืนปัจจัยเมียนดับไรกะในกะอภิวัตได้เข้มประการนาเข้มส่งโยอาการนี่คลายอำนาจคุณจบพวกประชีพรัฐในแค่บันทีเมียจีดาบ้านบอชนอตจินนิจการบอชนอตคอมโทรคณะปะประชีชุดกัมพูชีหายในปีกับบกนี้สังคมท่าประชีพรัฐดาบอชนอตบรามทีจูดคณะปะประชีชุดโยงตามอัตราบอชนอตชนำปีป่อนดาปีกับหลองพอดตรงนี้คือประชีพรัฐในขนมแคบบันทีเมียนจีระบายเยอะนี่บานบอชนาทเอาคณะปะปีจุนจมนุ่นกึศเจียตราเปียร้อยหกสับผมเปิลกบีเจ็ดสับปีเปียร้อยสมาร์นังปรำอาสนะในอาสนะในปมวยอาสนะยังเทคยมประกาศนาคยมสมบัติอยู่เนี่ยจะพูดประชีพรัฐบ่าวมือเกินท่านในโยบายดักน้อมตรมเตยระวักคณะปะปีจุนการดักน้อมตรมเตยระวักเขี่ยประกาศนาเขี่ยมคนใส่ดิได้เขี่ยประกาศนาเขี่ยมปราบเปี้ยขาดบ่าวสลายบ่าวนัดบ่าวปิ้งชัดบ่าวชื่อตกชัดเลิกเขี่ยประกาศนาเขี่ยมคนใส่ดิสมบอชนาทเอาคณะปะประชีจุนกัมพูชีบอชนาทจูนกับนักปะปิจุนกับปิจิคือบอชนาทเอาครูนไอ้นุตี
បោះដើម្បីរក្សាសន្តិភាពបោះដើម្បីរក្សានៅស្ថិរភាពនយោបាយបោះដើម្បីការអភិវឌ្ឍសម្រាប់ខ្លួនយើងបោះទៅវិចេញជាផ្លូវបោះទៅវិចេញជាសាលារៀនបោះទៅវិចេញជាបន្ទីពេទ្យបោះទៅវិចេញជាវត្តអារាមណាបោះឲ្យនៅផ្សេងសង្គមតាបានទេវាមិនប្រកាសតាបានទៅទៀតក្រៃលោវិបាករត់វាវិបាករត់ណាខ្ញុំកណ្ដាលខ្ញុំមិនចង់បញ្ជូនសារអីទៅប៉ះពាល់ជាមួយអ្នកណាទេប៉ុន្តែច្បាស់ហើយនៅច្បាស់ហើយនៅអារឿងដូរហ្នឹងមិនមែនរឿងលេងទេណាដូរសម្ដេចសេនុបដលលន់ណល់ការសង្គ្រាមក្រឹបដូរលន់ណល់ដល់ពលពតការរបបបល័យពុះសាសអញ្ចឹងអារឿងដូរមិនលើកនេះណាមិនមែនបោះឆ្នោតឲ្យឃុំសង្កាត់ទេណាលោកយាយលោកតាពាក់ព័ន្ធបើបោះទៅរើសមិនឃុំខុសមិនជួបមិនឃុំខ្លះចទប់ខ្លះពីការមកឈោឈ្មោះទៅទោះបីពីការយើងក៏ធ្វើមិនឃុំបានដែរធ្វើពីការក៏យើងធ្វើចទប់ឬធ្វើក្រុមសមាជិកក្រុមពិគ្រោះឃុំបានដែរអត់អីទេព្រោះខ្ញុំពីការភ្នែកធ្វើទយោរអត់ដឹងបានដែរគឺបានដូចគ្នាទេបើបោះមិនគុំបោះរើមិនគុំខុសក្រំតែឥទ្ធិពលលើសេវាទេលើសេវាសាធារណៈនៅក្នុងឃុំនឹងហើយមិនឃុំនឹងគេអាចងាយដូរទេបកកណ្ដាអំណាចបកណាដែលមានមិនឃុំនឹងឬចតុបនឹងធ្វើមិនល្អគេអាចឲ្យគាត់លាលែងចេញហើយគេដាក់មនុស្សមកជំនួសបានភ្លាមប៉ុន្តែបោះឆ្នោតពេលកមុខគឺបោះឆ្នោតជ្រើសរើសបកនយោបាយជ្រើសរើសនយោបាយរដ្ឋបាលរបស់ពាក់ព័ន្ធនឹងការកលាប់ចាក់នៃនយោបាយក្នុងប្រទេសនិងក្រៅប្រទេសអន្តរជាតិបាទបងអញ្ចឹងទេសង្ឃឹមថាប្រជាពលរដ្ឋរបស់យើងបោះឆ្នោតពេលកមុខទោះបីតែខ្ញុំកណ្ដាលខ្ញុំមិនជួឈ្មោះនៅខេត្តបរិមានជ័យក៏ប៉ុន្តែខ្ញុំកណ្ដាលខ្ញុំជាតួអង្គបេក្ខជននាយករដ្ឋមន្ត្រីហាក់ដូចជាបេក្ខភាពសម្រាប់មកប្រទេសអញ្ចឹងសុំកុំខឹងមេឃុំខឹងជាតុបមកខឹងឯហ៊ុនសែនដែរណាអានឹងប្រៀបដូចខឹងគោវាយតែនៅទីនេះឯអាដាមកែកំយ៉ានឯអាដាមយឹមជ័យលីឯអាដាមអ៊ុំហ៊ឿនអ្នកចូលឈ្មោះប៉ុន្តែអ្នកនឹងឯងជាប់អ្នកនឹងជាតំណាងរាស្ត្របានទៅបោះឆ្នោតជ្រើសរើសខ្ញុំកណាខ្ញុំធ្វើនយោបាយរដ្ឋអ្វីបានអញ្ចឹងទេអត្រា 67.72% នេះគឺបើមិនឡើងទេក៏សូមឲ្យរាសាអត្រានឹងទៅចុះប៉ុន្តែជឿជាក់ថាឡើងព្រោះកាលពីមុននេះខ្ញុំកราខ្ញុំយល់កន្លែងខ្លះនៅស្មុកស្មាញណាស់រឿងដីធ្លីរឿងដីធ្លីក៏ប៉ុន្តែតាមរយៈពេលសកកម្មរយៈពេលមួយឆ្នាំគត់មកឆ្នាំគត់ចាប់ពីថ្ងៃទី28ខែមិថុនាឆ្នាំ2012មកឆ្នាំគត់នៅខេត្តបរិមានជ័យយើងនេះបានវោះដោយមន្ត្រីសូរិយោដី8ក្រុមយុវជនស្ម័គ្រចិត្តចំនួន8ក្រុមចែកបានរួចហើយគឺមក23186បានស្មើនឹង 13,718 គ្រួសារហើយនឹងស្មើនឹងដី 44,250 ហិកតាពាក់ព័ន្ធនឹងស្រុកថ្មពួកស្វាយជែកបណិតព្រះនិងអូជ្រឹងអូជ្រឹងនេះយើងនៅក្នុងស្រុកអូជ្រឹងនេះហាប៉ោយប៉ែតមកប៉ាត់ប៉ោយប៉ែតអត់មានវោះអង្គេណាអត់ដីអត់ដីវោះហាពុកបាត់ផ្សាយហើយអ្នកប៉ោយប៉ែតនេះណាវាអញ្ចេះសុំដកសុំការយោគយល់តែបងប្អូនទាំងអស់សុំការយោគយល់ខ្ញុំកណាខ្ញុំសុំដកមន្ត្រីការពិតបងទាំងមន្ត្រីទាំងយុវជនគេទៅភ្នំពេញអស់តាំងពីម្សិលនោះប៉ុន្តែអ្នកដែលមានប្រពន្ធត្រប់ដាច់របបមកយប់សិនទៅថ្ងៃនេះគង់តែទៅដល់ទេ
ពោះថ្ងៃនេះខ្ញុំកណ្ដាលខ្ញុំមកដល់ទីនេះគេត្រូវសម្រាប់នៅទីនេះមួយយប់ថ្ងៃនេះជាប់ពីខ្ញុំកណ្ដាលខ្ញុំគេនឹងត្រឡប់ទៅព្រំពេញវិញខ្ញុំកណ្ដាលខ្ញុំសូមដកមន្ត្រីនិងយុវជនស្ម័គ្រចិត្តត្រឡប់ទៅវិញសិនអ្នកដែលបិទផ្សាយហើយអ្នកដែលត្រញេបានរួចហើយក៏មិនតន់ចែកបានប៉ាតង្ការវោះប៉ាតង្ការចែកបានរហូតដល់ការបោះឆ្នោតហើយស្រេចទើបសម្រេចថានឹងមកត្រឡប់មកវិញនៅពេលណាបើមិនដូច្នោះគេនឹងប្រឹងយើងថាយើងទិញស្លឹកឆ្នោតតាមរយៈនៃការវោះវែងដីឃ្លីនៅក្នុងយុទ្ធនាការបោះឆ្នោតសូមមេត្តាយោគយល់ព្រោះគេប្រឹងយើងដើម្បីបំផ្លាញចោលលទ្ធផលនៃការបោះឆ្នោតតែម្ដងអញ្ចឹងទេបានទូទាំងប្រទេសត្រដកចេញអញ្ចឹងបាននឹងគង់តបានទេអ្នកបន្តវោះឥឡូវវោះបាន 83% នៅខ្វះ 17% ទៀតអញ្ចឹងទេនឹងបន្តមកវោះតទៅទៀតឲ្យបងប្អូនបន្តមកចែកបានកម្មសិទ្ធិបន្តមកវោះវិញនឹងបែកកម្មសិទ្ធិតទៅទៀតប៉ុន្តែឥឡូវនេះសុំដកយកកម្លាំងសិទ្ធិដើម្បីកុំឲ្យគេប្រឹងតែប៉ុណ្ណឹងទេព្រោះគេប្រឹងអាក្រក់អាក្រីណាអត់ប្រឹងខូចលទ្ធផលនៃការបោះឆ្នោតគឺយើងទៅបោះឆ្នោតវាអត់បានការអញ្ចឹងទេសូមទ្រាំបន្តិចគង់តាបានទេគង់តាបានទេអញ្ចឹងទេសង្ឃឹមថាសាឡាត់ឆ្នោតនៅខេត្តបន្ទាយមានជ័យនឹងមានចំនួនកើនឡើងណាហើយបើយោងទៅលើការគិតត្រឹមតែ 62.21% យើងយកបាន5អាសនៈហើយឥឡូវនេះយើងមាន 67.72%អញ្ចឹងទេគឺចង់បានឲ្យមានកំណើនឡើងទៅដល់ 70% នៃចំនួនអ្នកបោះឧបមាអញ្ចឹងទៅចុះឧបមាអញ្ចឹងទៅចុះហើយបើមិនឡើងទៅរួចទេក៏នៅត្រឹម 67% ក៏បាន5អាសនៈដែរអាចបានទេអាចបើអាចជូនម្នាក់មកសិលឹកបានហើយអត់ហើយដឹងលេខរៀងហើយនៅបួតបាទបោះទៅមកសិលឹកម្នាក់បោះខ្ញុំមកដល់ខ្ញុំប្រើពាក្យថាបាណិតបាស្រឡាញ់បាពេញចិត្តបាស្រឡាញ់បាណិតបាពេញចិត្តបាជឿទុកចិត្តខ្ញុំមកដល់ខ្ញុំបោះឲ្យហ៊ុនសែនបោះឲ្យគណៈបកប្រជាជនប៉ុន្តែសូមកុំភ្លេចថាបោះនេះដើម្បីអីបោះដើម្បីប្រជាពលរដ្ឋខ្លួនឯងតារក្សាសន្តិភាពបាទរក្សានៅសន្តិភាពបាទជំរុញការអភិវឌ្ឍដែលយើងធ្លាប់ធ្វើរួចមកហើយទាំងទឹកទាំងផ្លូវទាំងភ្លើងទាំងសាលារៀនទាំងមន្ទីរពេទ្យទាំងវត្តអារាមទាំងអ្វីៗដែលជាសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយ៉ាងមិនដើម្បីខ្លួនឯងណាហើយបោះបោះគាត់នៅវិជ្ជវិជ្ជបោះទៅអាសាលាក៏អត់អីក៏អត់បើអញ្ចឹងវាមិនមែនបោះដើម្បីខ្លួនឯងបោះដើម្បីគេទៅអង្គុយអរែងណែកៅអីសភានោះហើយគណៈបកប្រជាជនគឺបានបញ្ជូនមនុស្សជាប់នៅក្រមការងារធ្វើ5ឆ្នាំធ្វើជាប់មិនធ្វើមួយខែក្នុងយុទ្ធនាការបោះឆ្នោតទេហើយខ្ញុំគណៈខ្ញុំហ្នឹងគឺថាចាប់ពីថ្ងៃទី27ខែកក្កដាខែយុទ្ធនាការបោះឆ្នោតលេងឮសម្លេងខ្ញុំកណាខ្ញុំមួយខែអត់យាយទេប៉ានិយាយដេកទីហើយពេលហ្នឹងហើយតាមមើលសភាពការវិភាគអីចឹងព្រោះគេហៅថាទីបញ្ជាការទៅវិញព្រោះខ្ញុំកណាខ្ញុំជាប្រធានគណៈកម្មាធិការនៃយុទ្ធនាការបោះឆ្នោតប៉ុន្តែមិនចេញទេប្រធានគណៈកម្មការបោះឆ្នោតប្រធានហិរញ្ញវត្ថុបោះឆ្នោតប្រធានទាំងអស់ប៉ុន្តែអត់ចេញទេនៅដេកហើយបើមានបាអតីព្រះវាទៅនេះហើយវាមកលេងអុកប៉ុន្តែបិសេកដល់12ហើយជាប់កាន់អាយុបាញ់សេរីកសាលឃើញមិនសេកមកគ្រប់
្នុងហ្នឹងមានមេសេប្រពន្ធអាគេផ្ញើសារតាមទូរស័ព្ទចូលកែសួរយោបល់យើងឆ្លើយភ្លាមភ្លាមព្រោះសម័យឥឡូវហើយនោះយុបមិញមកដេកធ្វើសៀវរៀបវិញបើព្រោះធាតុអាកាសហោះអត់បានអញ្ចឹងត្រូវជាអាយុហោះស្លាប់របស់យុធាមកចុះនៅសៀវរៀបដេកសៀវរៀបថ្ងៃនេះត្រឡប់ទៅវិញតាមអធិវិជ្ជាទៅចុះនៅសៀវរៀបព្រួយឯងឡើងទៅបាយនៅព្រំពេញនោះពូប្រពន្ធខ្ញុំកណាខ្ញុំថាឲ្យទៅបាយនៅព្រំពេញខ្ញុំរាខ្ញុំអត់មានខ្លាចប្រពន្ធទេប៉ុន្តែប្រពន្ធឲ្យធ្វើអីគឺធ្វើហ្នឹងទេបងបងអត់ទេត្រូវតែទៅចឹងអាហ្នឹងបានសេចក្តីសុខយើងត្រូវស្ដាប់ប្រពន្ធសំណាបយោងដីស្រីយោងប្រុសអាហ្នឹងត្រូវត្រាប់ទេណាប៉ុន្តែបើសិនតែខ្ញុំកណាខ្ញុំសម្រាកនៅព្រំពេញអាសម្រាកនៅសៀមរាបទៅបាយឬសៀមរាបសម្រាប់សិនល្ងាចចាំទៅក៏អត់អីទេប៉ុន្តែឯកសារច្រើនណាស់ពីម្សិលមួយថ្ងៃខ្ញុំកណាខ្ញុំចុះហត្ថលេខាប្រហែលជា60អនុក្រឹត្យសញ្ញាដល់ក្រាមកាច់ដៃសញ្ញាក្រាមកាច់ដៃពីព្រឹកគេឲ្យសញ្ញាប្រហែលជាខ្ទង់ណែ5 10ប៉ុណ្ណឹងឯងអនុក្រឹត្យលើបញ្ហាដីរອບទាំងអ្នកដីប្រតិមានជ័យដល់ទៅល្ងាចមើលទៅអាលើតុកប្រហែលជា30អញ្ចឹងយកមកសញ្ញេអញ្ចឹងដល់បីឲ្យស្រួលសញ្ញេឲ្យយកទៅព្រោះសញ្ញេអនុក្រឹតផងនិងសញ្ញេខាងអាដាក់ចាយល់ព្រមផងឲ្យក្មេងវាបាត់យកមកសញ្ញេថាមាននៅទៀតអត់អូនៅមកកដរទៀតអាយកមកតោះមកបើតែបាត់ឲ្យខាងលើហើយអាខាងនេះចាយល់ព្រមអាខាងនេះសញ្ញេសញ្ញាតក្តាមកាច់ដៃមានទឹកដីអ្នកប្រទាយមានជ័យសញ្ញាអនុក្រឹតហើយគេផ្អែកលើអនុក្រឹតនោះទៅគេយកទៅធ្វើបានអញ្ចឹងទៅវិញឯងល្ងាចនេះមិនដឹងថាតើគេឲ្យសញ្ញាប្រមាណដល់ព្រឹកស្អែកទៅខោកពីប៉ែជាម៉ោងខ្ទង់4ចាប់ដើមទៅខោកដល់3ម៉ោង5អាចធ្វើដំណើរចេញទៅកពតព្រោះយន្តហោះអធិបតេយ្យហោះបាននេះគឺថាត្រូវតែទៅតាមឡានបើអញ្ចឹងទេទៅតាមឡានកុំដាក់អាឡានដេកមិនកើតអាឡានមានអ្វីប្រឡោះនេះដេកអត់កើតទេដាក់អាឡានធម្មតាដេកទៅតឹងភួយមួយខ្នើយមួយដេកទៀតសំបុកមាត់ស្ទុះទៅដល់នោះងើបឡើងនិយាយទៀតកាត់ឫសិមានៅខេត្តកពតនោះប៉ុន្តែយ៉ាងណាក៏ទៅនឹកប្រពន្ធទៅតទៅវិញអង្ហែមិនកំពុងឲ្យនិយាយសួរថាអូនបាយហើយនៅស្រាប់ឲ្យឆ្លើយមកវិញនៅក្នុង AMS ឡើយអត់តាន់បាយទេព្រោះនឹកប្តីក៏តាកុំឲ្យខ្ញុំនិយាយតែខ្ញុំនៅតែនិយាយប្រៃប្រពន្ធនឹកគ្នាវាការធម្មតាទេកាន់តែចាស់កាន់តែនឹកឯងពោះកាលពីក្មេងពាត់ប្រះគ្នាបានគ្នាហើយពាត់ប្រះគ្នាអាកូនស្លាប់ផងពាត់ប្រះគ្នារបស់ប្រជួបឡើងវិញដល់ឥឡូវនេះអត់ចង់ទៅណាបែកទេប៉ុន្តែមិនអាចមកជាមួយបានដោយសារឪពុកមានជំងឺឪពុកមានជំងឺចឹងបានចេះដើរបែកជាយូរយូរសុខភាពគាត់ល្អអាចទៅជាមួយគ្នាបានម្ដងខ្ញុំកណាខ្ញុំដូចជានិយាយចោតឥឡូវវិលមកកាន់កូនកូនពួយក្មួយក៏ដូចជាមន្ត្រីវោះវែងដីទីថ្ងៃនេះម្សិលមិញកូនកូននៅបណ្ដាខេត្តដតីកូនកូនពួយពួយបានវិលត្រឡប់ទៅដល់ទីក្រុងព្រំពេញហើយនៅសល់តែមន្ត្រីសូរិយោដីក៏ដូចជាយុវជនដែលជាកូនកូនពួយពួយនៅចាំនៅទីនេះពុកម៉ែពិតជាមានមោទនភាពខ្លាំងណាស់ជាមួយនឹងសកម្មភាពទាំងឡាយរបស់កូនកូនគួយគួយដែលបានធ្វើកិច្ចការដ៏ល្អ
មន្ត្រីសូរិយោដីរបស់យើងធ្វើកិច្ចការល្អណាស់ក្នុងរយៈពេល1ឆ្នាំនៃបេសកកម្មនេះទាំងវគ្គមុននិងទាំងវគ្គក្រោយលើកនេះកូនកូនចោះមកចោះមកដៃចោះមករដូវល្ងាផងរដូវក្រៅផងនិងចូលរដូវវស្សាផង3រដូវកូនជាប់រហូតពុកម៉ែមានពាក្យតែ4ឃ្លាតដែលដូចនៅដែលពុកម៉ែថ្លែងពីមុននឹងនៅកោះពេជ្រដោយការស្រឡាញ់ដោយការអាណិតដោយការពេញចិត្តនិងដោយការគោរពចំពោះអ្នកទាំងអស់គ្នាដែលបានធ្វើសកម្មភាពយ៉ាងលំបាកក្នុងការវាស់វែងដីធ្លីជូនប្រជាពលរដ្ឋរបស់យើងនៅខេត្តបន្ទាយមានជ័យគឺបាន 83% នៃផែនការហើយអញ្ចឹងទេយើងចុះមកលើក្រោយក៏ត្រឹមតែដោះស្រាយ 13% 17% បន្តទៀតប៉ុណ្ណោះហើយដែលបញ្ហានេះបានបង្កើតឱកាសធំណាស់សម្រាប់ប្រជាពលរដ្ឋរបស់យើងដែលទទួលបាននៅបានកម្មសិទ្ធិដីធ្លីឥឡូវនេះដូចជានៅខាងសៀមរាបប្រជាពលរដ្ឋមួយចំនួនកាលពីមុននេះយុវជនមួយចំនួនចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃដោយសារមិនទាន់មានសวัสดิភាពកាន់កាប់ដីធ្លីព្រោះតែកាន់ទៅធ្វើអាកម្របៃឈើស្អីស្អីនោះឥឡូវដល់បានដីក៏ត្រឡប់មកវិញដើម្បីមកធ្វើលើដីខ្លួនឯងជាជាងទៅស៊ីឈ្នួលគេស៊ីឈ្នួលគេអញ្ចឹងទេការបានកម្មសិទ្ធិដីធ្លីនេះវាជាសวัสดิភាពសម្រាប់មិនមែនត្រឹមមនុស្សមួយចំនួននេះតចំនួនតទៅទៀតតចំនួនតទៅទៀតបានកម្មសិទ្ធិនេះយើងអាចប្រើប្រាស់វាយកទៅរកអិនទានពីធនាគារឬពីមីក្រូហិរញ្ញវត្ថុតាមរយៈដីធ្លីដែលបានប្រគល់ឲ្យប្រជាពលរដ្ឋនេះខ្ញុំកណាខ្ញុំសង្ឃឹមយ៉ាងមាំថាផ្ទៃដីប្រមាណជាជិត2លានហិកតាដែលបានផ្ដល់នឹងកំពុងបន្តផ្ដល់នេះនឹងបង្កើតនូវឱកាសសម្រាប់ប្រជាពលរដ្ឋរបស់យើងធ្វើការដាំដុះវិស័យកសិកម្មរបស់យើងនឹងងើបហក់ឡើងតែទៀតក្រំតែនៅប្រមាណខេត្តនេះបទីមានជ័យបៃលិនបាត់ដំបងនេះក៏នៅដំឡូងពោតនឹងវាសម្បោរណាស់ស្រូវអីនឹងវាសម្បោរណាស់អញ្ចឹងទេឱកាសសម្រាប់កសិករយើងបូកជាមួយហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវនេះកាលពីដើមថាផលិតបានហើយពីដើមដីអត់សวัสดิភាពដីអត់សวัสดิភាពឬក៏ដីមានសวัสดิភាពប៉ុន្តែអត់មានផ្លូវដឹកឥឡូវដីមានសวัสดิភាពបូកមានផ្លូវដឹករហូតទៅដល់មានអាឡោសងួតមានអាការកែឆ្នៃហើយយើងត្រូវតេទៀងនៅទុនវិនិយោគដើម្បីមកវិនិយោគសម្រាប់ការកែឆ្នៃក្នុងតំបន់យើងជាមួយថៃតាមរយៈការពងពៀងរវាងខ្ញុំកណាខ្ញុំជាមួយនឹងលោកជំទាវនាយករដ្ឋមន្ត្រីថៃយិនឡាក់សិង្ហវ័តហើយបង្កើតឡើងនៅគណៈកម្មការអភិវឌ្ឍរួមគ្នាមួយដោយខាងថៃក៏ដឹកនាំដោយថ្នាក់រដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសឯកម្ពុជាក៏ដឹកនាំដោយថ្នាក់រដ្ឋឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសហើយមានបណ្ដារដ្ឋមន្ត្រីនិងអភិបាលខេត្តនៅតាមព្រំដែនរອບខេត្តសះកែវនេះផងនៅខាងសះកែវតែមកអញ្ជើញមកនេះខាងសះកែវក៏នៅក្នុងគណៈកម្មការក្នុងគណៈកម្មការអញ្ចឹងទេយើងបង្កើតនៅតំបន់តភ្ជាប់ជាមួយនឹងថៃដើម្បីយើងធ្វើពាណិជ្ជកម្មជាមួយគ្នាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃលើសពី2000លានដុល្លារលើពីពាន់លានដុល្លារទំនិញដែលយើងផលិតបានទាំងនៅបាត់ដំបងទាំងនៅបៃលិនទាំងនៅប្រទេសមានជ័យនិងនៅបណ្ដាខេត្តដទៃអាចលក់ទៅប្រទេសថៃថៃលក់ទំនិញឲ្យយើងវិញការពិតយើងនាំចូលពីថៃច្រើនជាងយើងនាំទៅថៃហើយយើងក៏បានប្រព្រឹត្តគ្រាស្ដីអំពីបញ្ហាការបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅប្រទេសមានជ័យនិងនៅកោះកុង
ចឹងវាជាឱកាសដែលធ្វើឲ្យយើងអាចនៅបង្កើតនៅសហព័ន្ធបានការកសាងសេដ្ឋកិច្ចកសាងសេដ្ឋកិច្ចចឹងទេវិលមកសម្រាប់កូនកូនគួយៗទាំងមន្ត្រីក៏ដូចជាទាំងយុវជនពួកម៉ែមានតែការស្រឡាញ់ការណិតការពេញចិត្តនិងការគោរពចំពោះវិរៈភាពរបស់ទាំងមន្ត្រីទាំងកូនកូនបុគ្គលជាយុវជនដែលបានធ្វើកិច្ចការដល់លម្អនេះមិនមែនជាការងាយស្រួលទេណាដើរវោះហើយក៏សូមយកឱកាសនេះខ្លែងនៅការកោតសរសើរអរគុណចំពោះមាតាបិតាអាណាព្យាបាលរបស់មន្ត្រីក៏ដូចជាយុវជនព្រមទាំងមាតាអាមាតាបិតាអាណាព្យាបាលឬក៏ប្រពន្ធឬក៏ប្តីឬក៏កូនរបស់យុវជនដែលបានផ្តល់ឱកាសឲ្យឪពុកឲ្យម្តាយឲ្យកូនឲ្យចៅមកធ្វើសកម្មភាពវោហវិញដីឈីបប្រើប្រជាពលរដ្ឋណាហើយក្នុងរយៈពេលមួយឆ្នាំនេះឧបតហេតុកើតឡើងតែពីរគត់ដែលធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិតមួយគឺក្មួយចាន់ម៉ាឌីឧបតហេតុនៃខ្យល់ព្យុះដែលធ្វើឲ្យដើមឈើបាក់សកត់នៅឯស្រុកឆ្លូកខេត្តកញ្ចេះឯមួយយុវជនសោតផោះនៅឯខេត្តរតនគិរីដែលមានជំងឺសួតឡើងលឿនលះគប់កកអត់បានហើយពុកម៉ែអរគុណណាស់ជាមួយនឹងចិត្តនៃយុវជនជាច្រើនក្រុមច្រើនកន្លែងដែលបានរៃអង្គាសដើម្បីបញ្ជូនទៅចូលបន់ចំពោះយុវជនគេចេះគិតគូរអំពីបញ្ហានេះកាយវិការទាំងអស់នេះបានធ្វើឲ្យយើងបានរួមចំណែកបំរើដល់ប្រជាពលរដ្ឋហើយអ្វីដែលកូនកូនគួរគួរបានធ្វើគឺបានផ្តល់ឱកាសសម្រាប់ប្រជាពលរដ្ឋកិច្ចការនេះគឺល្អណាស់ហើយខ្ញុំក៏សូមយកឱកាសនេះដើម្បីថ្លែងនូវការអរគុណចំពោះអាជ្ញាធរគ្រប់រាប់ណាស់ក្រសួងស្ថាប័នពាក់ព័ន្ធក៏ដូចជាអាជ្ញាធរដែនដីគ្រប់រដ្ឋាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក៏ដូចជាប្រជាពលរដ្ឋនៅតំបន់ដែលយុវជនចោះវោហវិញបានជួយការពារបង្កលក្ខណៈងាយស្រួលផ្ដល់ការស្រឡាញ់ផ្ដល់ការណិតចំពោះកូនកូនគួយគួយដែលជាមន្ត្រីឬជាយុវជនស្ម័គ្រចិត្តវោហវិញដូចនេះចំណុចនេះគឺល្អណាស់ដែលខ្ញុំប្រកាសថាខ្ញុំសូមអរគុណជាមួយទឹកចិត្តដ៏សប្បុរសនេះបើមិនដូច្នោះទេការវោហវែងដីទីនេះគឺមិនអាចធ្វើទៅបានទេបើគ្មានការបង្កលក្ខណៈងាយស្រួលគ្មានការសហការរបស់ប្រជាពលរដ្ឋប៉ុន្តែតាមរយៈនោះគឺផលប្រយោជន៍របស់ប្រជាពលរដ្ឋត្រូវបានទីនេះទីនេះទោះបីតើវាមិនតាន់ហើយវាកប់ជួនរឿងបោះឆ្នោតទេបើក៏មានបោះឆ្នោតអត់ដកយុវជននឹងទេអត់ដកយុវជននឹងទេចឹងទេថ្ងៃនេះកូនកូនគួយគួយចេញទៅតាទៅទៅទៅបាយនៅបាត់ដំបងព្រោះចេញយុបាត់ដំបងដល់ផ្ទះហើយអ្នកណាមានប្រពន្ធអាហ្នឹងគុំទៅគុំពីចងាយទៅហើយទៅដល់កុំភ្លេចទិញអាស្ករក្របនិងកញ្ចែបើមានការអីអូភ្លុំកញ្ចែទៅបាត់របបទៅដល់នោះយុបប្រមងអាកូនវាដេកទៅទៀតវាមិនរំខានហៅម៉ែវាយូរទេដល់ម៉ោងវាដេកបើទោះបីប្រមដេកក៏ត្រូវតែថាកូនទៅដេកទៅស្អែកទៅរៀនប៉ុន្តែស្អែកសៅដែរប៉ុន្តែសៅគ្មានរៀនដែររៀនដែរមានអីទៅដល់ប្រាប់ថាកូនទៅតែគេងតែទៅរៀនឥឡូវនេះអនុញ្ញាតឲ្យខ្ញុំមកការខ្ញុំបានដោះស្រាយសំណុំពោមានសំណុំពោមួយចំនួនទាំងអ្នកនៅទីនេះទាំងអ្នកនៅឆ្ងាយពីទីនេះទី1លោកនាយកលោកគ្រូអ្នកគ្រូអនុវិទ្យាល័យកោបធំសង្កាត់និមិត្តក្រុងប៉ោយប៉ែតសូមគោរពស្នើសុំសម្ដេច
មេត្តាជួយសាងសង់អគារសិក្សាមកក្នុង6បន្ទប់ជូនតាមសំណើមកក្រៅពុយបន្ទប់អាដាមត្រីណារិននិងលោកចំទៀវទទួលសាងសង់ណាឥឡូវក៏សូមបង្ហាញខ្លួនផងដែរក្រៃលោលោកយាយលោកតាអត់តន់បានស្គាល់អភិបាលខេត្តថ្មីគឺឯកឧត្តមអង្គឿនគាត់ត្រូវទៅឈរជាតំណាងរាស្ត្រអញ្ចឹងយើងតែងតាំងឯកឧត្តមត្រីណរិនជាអភិបាលខេត្តថ្មីជាយុវជនម្នាក់សូមអបអរសាទរគាត់ផងមួយចូលនិវត្តទៅឈរតំណាងរាស្ត្រហើយមួយទៀតបានតែងតាំងហើយត្រីណរិនអាយុប្រហែលឡើយ39បានសង្កេតតើយើងគិតទៅវាស្ថិតនៅក្នុងចំណោមយុវជនណាព្រោះបានបដោបដាលក្រោយនេះឥឡូវយុវជនរបស់យើងបានហក់ចូលទៅក្នុងមុខងារនយោបាយក៏ចូលទៅក្នុងផ្នែកចរិយាណែរដ្ឋបាលសាធារណៈក៏ចូលទៅតាមមន្ទីរជំនាញនានាក៏ចូលណាក៏ចូលចឹងទេអត់អីទេ39វាច្រើនជាងខ្ញុំពេលដែលខ្ញុំធ្វើនាយករដ្ឋមន្ត្រីពេលខ្ញុំធ្វើនាយករដ្ឋមន្ត្រីខ្ញុំទៅនឹងអាយុ32ឆ្នាំទេលោកឯង39គាត់នៅកាន់មួយខែមានអីប្រមាជាងខ្ញុំអង្គុយចុះអង្គុយចុះទី2សាគមត្រួតត្រងសាលាបឋមសិក្សាព្រៃគប់សង្កាត់ផ្សារកដាក្រុងប៉ោយប៉ែតសូមគោរពស្នើសូមរំដែងលោកទៀងមេត្តាជួយសាងសង់អគារសិក្សាមកក្រោម6បន្ទប់ជូនតាមសំណើមកក្រោមបន្ទប់6បន្ទប់លោកអុកញ៉ាសានសេងហូនិងលោកជំទាវទទួលសាងសង់ហើយណាលោកអុកញ៉ាបាទអបអរសាទរតែមានអ្នកចេញហើយគឺនិយាយលះហ្មងប៉ុន្តែនៅមានសំណងពោឲ្យខ្ញុំកណ្ដាលខ្ញុំទៅសារខ្ញុំកណ្ដាលខ្ញុំអត់បានទៅបានកន្លែងទាំងនោះហើយខ្ញុំមណាខ្ញុំប្រកាសពីទីនេះទៅក្រៅពីនៅស្រុកនេះគឺនៅមានសាលាបឋមសិក្សាក្បាលកបីឃុំក្បាលកបីស្រុកថ្មពួកសូមសាលាមកខ្នង6បន្ទប់អានោះគេបានប្រកាសរួចហើយគាត់ហ្នឹងនៅនៅទេសូមសាលាមកក្រោ6បន្ទប់ជូនតាមសំណើមកក្រោ6បន្ទប់ហើយអាដាមប៊ុនសេងនិងអញ្ញាភូពុយទទួលសាងសង់ហើយទៅហានមួយនិងអ្នកចំនួនមួយណាភូពុយអត់មកមកតប៊ុនសេងអញ្ចឹងដែរកសាងទៅអបអរសាទរបាទទី2សាលាបឋមសិក្សាបទីឆ្មាឃុំបទីឆ្មាស្រុកត្រពពួកសូមមកក្រោម6បន្ទប់ជូនតាមសំណើមកក្រោម6បន្ទប់អាដាមកែកម្យ៉ានឹងលោកជំទាវទទួលសាងសង់ហាព្រោះហ្នឹងយើងមិនក្រមនៅហ្នឹងហើយហាទី3សាលាបឋមសិក្សាថ្មពួកឃុំថ្មពួកស្រុកថ្មពួកសូមមកក្រោម6បន្ទប់ជូនតាមសំណើមកក្រោម6បន្ទប់អាដាមកែកម្យ៉ាននិងលោកជំទាវទទួលសាងសង់ទី4វិទ្យាល័យថ្មពួកស្រុកថ្មពួកសុំ2ខ្នង12បន្ទប់2ជាន់12បន្ទប់ហើយ2ខ្នង12បន្ទប់បាទមិនបានយើងធ្វើរាយទេអាពីរជាន់12បន្ទប់ហ្នឹងបាទមានរួយហើយហើយបើថែមមកមួយទៀតទៅអត់អីដីវាធំអញ្ចឹងធ្វើរាយធ្វើរាយដោយសារអាពីរជាន់ហ្នឹងវាមានហើយហើយអញ្ចឹងយើងដាក់អាមួយជាន់សម្រាប់ក្មៃៗវាអនពិការអីកុំឲ្យពិបាកឡើងអញ្ចឹងហ៎អូកុំឲ្យអូកុំឲ្យប៉ះសុខភាពវាអើអញ្ចឹងក៏យល់សុំ2ខ្នង12បន្ទប់ជូនតាមសំណើអាដាមសខេងនិងលោកជំទាវអាដាមកែកម្យ៉ាននិងលោកជំទាវទទួលសាងសង់អរគុណបាទគាត់ត្រឡងគ្នា
อปะนายโยรันไรซอเคิงอปะนายโยรันไรแก่กับยานก็ตลอดเกลี่ยจังเทพดาวตะบานดาวตะกอสร้างตื้อเวตื้อเชี่ยจางมันยังแล้วโกนมาไหนอาคาโกนมาปีเอาปีขน้องเถอะคลาเกตาสันเตวงเมื่อมาปีเจแล้วเอาเธอไม่หลงเรียวตายบ่าวโกนเข่งมาสลายโกนยางอายืงเต้าปอบไว้ที่นี่ไหมเธอแต่เอาวิ้งก้าโกนเข้มแต่สลายโกนชายลีนี่ตะล่องเธอแต่เอาเยอะๆนี่โกนเข้มแต่สลายโกนสอกอ่านเฮ้โกนสอกอ่านมาสลายโกนเข้มบวกโกนย่อมโกนใส่อะไรผมไปเวียดตะหน้าเลยเนี่ยบ่าวเวียดสลายขี้เนี่ยฉันดาวยูยูเธอเวียดเธอจีสตาขี้เนี่ยกาโจกาลาววุ้นวุ้นตาขี้เนี่ยโอ้ยดาวยูจู้อาคางเกมาคางนู้กีเจ้าท้ายืนนั่งสันเตวงอะไรเอายืนถือไหมตอนแต่โกนยืนแต่ยกเปิดนับเปิดมุ้ยชมท่าอ้อยบ่ดอกท่าสันเตวงชมเล่งไปหน่อยชมท่าไม่ตอนละโกนเข้มแต่โยนเนียงไอ้หรือโกนเนียงไอ้เติมเนียงไอ้เป็นเช่นตั้งแต่น้องมอสบอลตัวเราโยนอันใหญ่พวกท่อมาเชื่อเพื่อนช่างยืนเต้าบกข้อมาไหมเต้าบกข้อมไปอัดเกิดปั้นแต่เราเคยโกนเข้มกระนาเข้มกาจะโวยโกนชัยลีโกนเข้มกระนาเข้มกาโกนจะโวยนายสอกอันจะโวยหกหลอกดีไอ้ช่างโกนสอเคงกาจะโวยโกนแก่กับย่านดอโยวลวลยังกิตาสันเตวงดอยังเลงใจเมาเพียบดังบาดอกดอเดเลงเลงตลอดเอาไว้ท่าไม่ผัวเมียนใส่คลาดกิใจเมาเพียบไม่ตอนละโกนเที่ยวแต่โยนเนียงไอ้หรือแต่โยโกนเนียงไอ้บ้านเนียงไอ้สอกจัดตั้งเป็นน้องวอสบอลปุ๊บเลยโยเปรคลาดต่อเยอะด่าตัวเองได้ทุ่มไม่ท่อมาชีดจูนกาลนะประคอมดักเวียขนมประตูไปเวียมบอมโยกเรียกแต่ไอเวียจังบานจะเปย์คลางไงก้าวไปบัดโกนกับบอมโกนบอมหัวเจ้าบัดยังต้องประคอมเวียไหมปันแต่เปย์คลาเยิ้งไปอัดดังไงฟองบ่าวเวียจังโยกเนี่ยถือไหมถือตะกาไอเวียมันตอนนี้ในที่แปลงที่แปลงสาราปฐมศึกษาพลักกองคุมสร้องสกถวายจีกสมมาครองผมวยบุตรจูนตามสนามาครองผมวยบุตรแอบรำแก้กับยานหนึ่งโลกจุดเตี้ยสามสองเดียร์นะยังไม่ครองหนึ่งนั่งเหงาอยู่ไอ้ที่ผมมวยสาราปฐมศึกษาบารายบารายเยอะคุ้มตะโพสกถวายเจดสนาสมมาครองผมวยบุตรจูนตามสนามาครองบุตรผมวยบุตรแอดำแก่กับยานหนึ่งโลกจุดเดียวตัวสางสองเดียร์ได้ที่ผมเปิลสลาปธรรมศึกษาสระชูคุ้มสมบูสระบุกโกลบุไรสมมาครองผมวยบุตรจูนตามสนามาครองผมวยบุตรไอ้ดำโกสุบเสรื่องหนึ่งโลกหยุดเที่ยวไอ้ดำองค์อื่นหนึ่งโลกหยุดเที่ยวตัวสามฟองเอาจงกร้อยคือสลาติปมใบสลาปฐมศึกษาลำดูลคุมพนมเลียบสอบในเปรียสมากร้องผมวยประตูจูนตามสนามากร้องผมวยประตูไอ้ดำหิงบุญเฮียงหนึ่งโลกหยุดเที่ยวตัวสามฟองนะทำไมเบี้ยมเชียกาอังกะเรียแก่มเชียกาโรงกองตอบยมราขยมปะบ้าหายเหี้ยงเหี้ยงหายขมายขมายยังเตะอ้อหายคือทางไงเนี่ยบานฉลาดได้นะสลานะอันนี้เพื่อผมใบขนองนู้นดอกขนองมองดอกฮะโอ้เมียน่ะปีดับใบข้าปนังเมาปนองปนังเมาปนองปนังนักเมาที่ไอ
ហើយគឺថាថ្ងៃចុងក្រោយគឺថាមានបាននាំមកសម្រាប់លោកយាយលោកតាចំនួន 200 នាក់ក្នុងម្នាក់ៗគណៈសមម្ដងថវិកា 10,000 រៀលជូនក្រុមកាយរិទ្ធ 100 នាក់ក្នុងម្នាក់ៗថវិកា 10,000 រៀលគ្រូជូនយុវជនកាកបាទក្រហម 100 នាក់ក្នុងម្នាក់ៗថវិកា 10,000 រៀលជូនសាសនាសិស្ស 1,158 នាក់ក្នុងម្នាក់ៗសភើ 2 ក្បាលបិចម្ដងម ថវិកា 5,000 រៀលជូនលោកគ្រូអ្នកគ្រូ 400 ម្នាក់ក្នុងម្នាក់ៗ ថវិកា 30,000 រៀលជូនសាលាបឋមសិក្សាកោបធំសង្កាត់និមិត្ត ថវិកា 50,000 រៀលជូនអនុវិទ្យាល័យកោបធំសង្កាត់និមិត្ត ថវិកា 50,000 រៀលជូនមណ្ឌលសុខភាពនិមិត្ត ថវិកា 1,000 រៀលជូនសាលាក្រុងប៉ោយប៉ែត ថវិកា 1,000 រៀលជូនក្រុមតន្ត្រីសម័យ ថវិកា 1,000 រៀលជូនវិរៈយុវជនស្ម័គ្រចិត្ត 8 ក្រុមនិងក្រុមបច្ចេកទេស 8 ក្រុមមកក្រុមថវិកា 1,000 រៀលបន្ថែមទៅដោយ ថវិកា សម្រាប់ហូបបាយ គឺខាងក្រុមយុវជនស្ម័គ្រចិត្ត 5,000 រៀលនិងក្រុមបច្ចេកទេស 5,000 រៀលប៉ុន្តែអ្នកណាអ្នកចេញលុយថ្លៃបាយនៅឯបាត់ដំបងបាវណៈអ្នកប៉ាវបើអញ្ចឹងទេសល់តែ 5,000,000 នឹងចែកគ្នាទៅកុំលំបាកពេកបាវណៈអ្នកប៉ាវនៅនោះហើយហើយប្រហែលថ្ងៃនេះណាស់នៅប៉ាវនៅនេះតាំងពីថ្ងៃ14ខែប៉ាវទៅដល់នោះបាត់ដំបងគឺមិនពេអឹមបាត់ដំបងគេដាក់ប៉ាវបាយមុខប្រហូបដឹងឯណៅចាំទៅដល់ទទួលទៀតដំបងកំពូលពេកទៅពីនេះស្ទន់ណាមិនអីទេ ហើយជាមួយនឹងការប្រកាសសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវជាតិលេខ 59 ប្រវែង 144 គីឡូម៉ែត្រ ពីប្រវែងផ្លូវជាតិលេខ 5 ត្រង់គីឡូម៉ែត្រ លេខ 393 ភូមិកូនដំរីខេត្តបរិមានជ័យ ទៅដល់គីឡូម៉ែត្រ លេខ 90 តាមផ្លូវជាតិលេខ 57 ភូមិស្ទឹងប្លាត់ ខេត្តបៃលិន ខ្ញុំបកការណាខ្ញុំសូម ប្រកេនពរចំពោះបរិយាជនប្រសាងគប់ប្រហមជូនពរឯកឧត្តមលោកជំទាវអរលោកលោកស្រីនៅបងប្អូនជួនរួមជាទាំងអស់សូមប្រកបដោយពុទ្ធពរទាំង 4 ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្រាគេឡើងសូមអរគុណបាទ